សូមសួស្តីគុំរីរីពុកម៉ែបងប្អូនប្រិមិត្តអ្នកគ្នាបាទសូមមកតាមដានជាមួយនឹងឆានែលមរៀមញូរបស់ខ្ញុំបាទកសោមថ្ងៃនេះចុះនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយបាទដែលមានចំណងជើងថាភ្ញាក់អោតមានរឿងអ្វីទាំងយប់កញ្ញារោបើកឡានមកឈប់លើស្ពានជ្រោយចង្វាររួចស្រែកទ្រហោយំរៀបរាប់ប្រាប់ថាបាទពុកម៉ែបងប្អូនបាទប្រិមិត្តអ្នកគ្នា សូមជួយ share បាទម្នាក់មួយ subscribe ពីជឿនឹងរកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តបន្តទៀតប្រចាំថ្ងៃបាទសូមរីករាយស្ដាប់ដោយតទៅនេះតាមប្រភពពីបងមេងអ្នកសារព័ត៌មានបានបង្ហោះនៅព្រឹកថ្ងៃទី 6 ខែសីហាឆ្នាំ 2020នេះថារ៉ូតូចចិត្តតូចថ្លើមប្រុសចូលសិល្បៈ 5 ឆ្នាំហើយ គ្មានអ្នកស្រឡាញ់គ្រប់គ្រងមានតាគីជីមើងងាយឌៀលជន់ពន្លិចទើបបើកឡានមកឈប់លើស្ពានជ្រោយចង្វាស្រែកត្រហោយំផ្អើលអ្នកសារព័ត៌មានចុះទៅឡាយសួរនាំរកមូលហេតុនេះទៀតភ្លឺនេះរົບដាំប្រុសមួយចំនួនថាបើស្រឡាញ់នាងជានាងបានទេ កុំធ្វើឲ្យនាងដាក់ចិត្តដាក់កាយស្រឡាញ់ហើយបែរជាបោកប្រាស់ចិត្តចោះចោលនាងបាត់នាងបញ្ជាក់ទៀតថាទោះជាយ៉ាងណាក៏នាងមិនគិតខ្លីដែរតែមកនេះនាងមិនមែនស្រវឹងទេចាគ្រាន់តែមកស្រែកប្រាប់វេហាប្រាប់អសន្តោសរៀបរាប់រឿងក្នុងចិត្តកុំឲ្យតឹងណែនក្នុងទ្រូងពេកប៉ុណ្ណោះ នេះជាដំណឹងបាក់ធំដែលខ្ញុំបាទមេងទទួលបានឃើញយំត្រហេមត្រហាបអសំណោះយំត្រហេមត្រហបពេកពូទេផុនយកអាយកអែលជូទឹកភ្នែកធ្វើឲ្យរោសំឡឹងភ្នែកពូទេផប មួយសន្ទុះផងដែរពេលយប់ហើយក៏ឡើងឡានទំនើបទៅបាត់ប្រិមិត្តក៏លួចប្រាប់ស្ងាត់ស្ងាត់ថារស់យប់មិញចូលក្លឹបដែរតើបាទពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាបាទគឺតាក់ទងនឹងបាទនឹងកញ្ញារស់បានធ្វើឲ្យកក្រើកទៀតហើយបាទថ្មីទៀតហើយកំពុងតែទទួលបានការចាប់អារម្មណ៍បាទពី បាទមហាជនយ៉ាងណានោះបាទជុំបញ្ចប់នៃព័ត៌មាននេះបាទរកកំហុសខុសឆ្គងទាំងឡាយឬក៏មានបាទពាក្យពេចន៍ខុសឆ្គងនៃការអានព័ត៌មាននេះបាទក៏សូមមេត្តាខន្តីនិងអភ័យទោសផងបាទក៏សូមអរគុណនិងសូមជម្រាបលាបាទ